អាដាមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាវត្តមានភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពនិងជាទីមេត្រីសម្រាប់អ្នកត្រីដ៏មនោរម្យនៃការពិសាភោជនាហារនៅក្នុងកម្មវិធីមង្គលជ័យរបស់គូស្វាមីភរិយាថ្មីប្រកបទៅដោយបទភាពសប្បាយរីករាយដោយនៅក្នុងនោះអរគុណចំពោះវត្តមានដ៏ឧត្តមឧត្តមរបស់អាដាមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាជាពិសេស ការផ្ដល់កិត្តិយសយ៉ាងធំធេងជូនដល់សមាជិកសភាកូនកំឡោះនិងកូនក្រមុំជាពិសេសមិត្តជាពិសេសគឺមានដាបិតាទាំងសងខាងផងដែរចានៅក្នុងខណៈនេះផងដែរចាយើងខ្ញុំទាំងពីរអ្នកក៏ដល់ពេលវេលាដែលត្រូវចាគឺប្រពកម្មវិធីសម្រាប់កូនកំឡោះកូនក្រមុំចាហើយជាពិសេសក៏ពេលវេលាមួយដែលស័កសមហើយសម្រាប់អែដាមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់ដែលកំពុងតែពិសារនៅភោជនីយហាងចាជួយឆ្ងាញ់យើងខ្ញុំទាំងអស់គ្នាទាំងពីរអ្នកក៏
ដល់វេទិកានៃតុកកាត់នំបាទជាការពិតណាស់ដោយនៅក្នុងនោះវត្តមានដ៏ឧត្តុង្គឧត្តមរបស់អាដាមលោកជំទាវនៅអុកញ៉ាលោកអុកញ៉ាស្ដែងឲ្យឃើញអំពីសេចក្តីនៃការស្រឡាញ់សេចក្តីនៃការរាប់អានជាពិសេសនោះគឺវត្តមានក៏ដូចជាបាទមិត្តភាពដ៏យូរលង់យូរអង្វែងសូមឲ្យការបាទគោរពក៏ដូចជាការស្រឡាញ់និងបាទមិត្តភាពនេះបាត់ឋិតទេយូរលង់អង្វែងតទៅផងដែរដោយនៅក្នុងនោះជាថ្មីម្ដងទៀតយើខ្ញុំក៏សូមការអនុញ្ញាតបាទគោរពអញ្ជើញចំពោះវត្តមានដ៏ឧត្តុង្គឧត្តមរបស់បាទមិត្តដាបៃដាទាំងសងខាងសូមគ្រប់អញ្ជើញលោកកៅប៊ុនធឿននិងលោកស្រីសុយសុខឃីមបាទដែលត្រូវជាដន្លងនឹងអាយអាដាមបាទយក់គង់និងលោកជំទាវម៉ៅទីនសូមមេត្តាគ្រប់អនុញ្ញាតគ្រប់បង្ហាញវត្តមាននៅលើវេទិកាកិត្តិយសដោយនៅក្នុងនោះយើខ្ញុំទាំងអស់គ្នាក៏សូមកអនុញ្ញាតគ្រប់អញ្ជើញដល់វត្តមានបាទភ្ញៀវកិត្តិយសបាទជាមួយនឹងការចូលរួមបាទដំណើរនៃការមកដល់របស់វត្តមានសម័យសភាពកូនកំឡោះនិងកូនក្រមុំដោយនៅក្នុងនោះបាទជាមួយនឹងការរៀបចំរបស់សម័យសភាពកូនកំឡោះនិងកូនក្រមុំក៏មានបង្ហាញជូននៅស្លាយកម្រងអនុសាវរីយ៍ដ៏ផ្អែមល្ហែមផងដែរឥឡូវនេះសម្រាប់វត្តមានរបស់សម័យសភាពកូនកំឡោះនិងកូនក្រមុំកំពុងតែត្រៀមលក្ខណៈរួចជាស្រេចនៅក្នុងការបង្ហាញវត្តមាននៅលើវេទិកាកិត្តិយសដល់ឡាយសម្រាប់វត្តមានមេដាបៃដាទាំងសងខាងក៏សូមកអនុញ្ញាតនៅក្នុងការបង្ហាញវត្តមាននៅលើវេទិកាកិត្តិយសបាទជាមុនដោយនៅក្នុងនោះជាមួយនឹងបាទពិធីដ៏ឧត្តុង្គឧត្តមនេះបាទត្រូវការជាចាំបាច់ចំពោះមេដាបៃដាទាំងសងខាងនៅក្នុងការបាត់ថ្លែងអំណរគុណចំពោះបាទវត្តមានអាដាមលោកជំទាវនិងភ្ញៀវកិត្តិយសចាអរគុណចាឥឡូវនេះឃើញថាមេដាទាំងសងខាងក៏បានអញ្ជើញផ្ដល់ជាកិត្តិយសរីហើយនៅឡើយតែចាខាងបៃដាអត់ទាន់គ្រប់អញ្ជើញចាដូច្នេះសូមគ្រប់អញ្ជើញចាព្រោះថានេះខ្ញុំគិតថាថ្ងៃនេះគឺជាថ្ងៃមួយដែលលោកមេបាទាំងសងខាងចាគឺរវល់ខ្លាំងមែនតើក៏ប៉ុន្តែយើងខ្ញុំទាំងពីរអ្នកសុំពេលតែប្រមាណនាទីតែប៉ុណ្ណោះដើម្បីផ្ដល់ជាកិត្តិយសកិច្ចស្វាគមន៍ដល់ភ្ញៀវកិត្តិនៅលើឆាកកិត្តិយសនេះចាសូមគ្រប់អញ្ជើញលោកចាលោកឪពុកទាំងសងខាងចាសូមគ្រប់អញ្ជើញបាទជាការពិតណាស់ដោយនៅក្នុងនោះជាជាក់ថាជាមួយនឹងវត្តមានរបស់មេដាបេដាទាំងសងខាងកំពុងតែទទួលបដិសន្តារកិច្ចដែលឡែកសម្រាប់កម្មវិធីរបស់យើងក៏តម្រូវចំពោះបាទបេដាទាំងសងខាងនៅក្នុងការបង្ហាញវត្តមានបាទជាកិត្តិយសផងដែរបាទដោយនៅក្នុងនោះបាទយើងខ្ញុំទាំងអស់គ្នាក៏សូមកអនុញ្ញាតបាទជំនួសអមុខឲ្យមេដាបៃដាទាំងសងខាងក៏សូមកអនុញ្ញាតថ្លែងអំណរគុណចំពោះវត្តមានដ៏ឧត្តុង្គឧត្តមរបស់អាដាមលោកជំទាវនៅអុកញ៉ាលោកអុកញ៉ាដែលបានផ្ដល់ជាកិត្តិយសយ៉ាងធំធេងនៅក្នុងការបាទចូលរួមយ៉ាងអធិកអធមផ្ដល់ជាកិត្តិយសជូនទៅដល់មេដាបៃដាទាំងសងខាងជាពិសេសសម័យសភាពកូនកំឡោះនិងកូនក្រមុំផងដែរឥឡូវនេះបាទឃើញថាវត្តមានរបស់បៃតារបស់សុភីកូនកំឡោះកូនកំឡោះកូនកំឡោះកូនចេញមកហើយចានៅឡើយតែកូនសម្រាប់បាទបៃតាខាងសុភីកូនក្រមុំបាទសូមកអនុញ្ញាតបាទគ្រប់អញ្ជើញវត្តមានបាទ
จ้าอกุนจรานจ้าเนื้อขนมเรตไรดัสไซมันรวมกุดจีทั้งไงมงคลใจเนื้อขนมเรตไรนี่จ้าเคยท่าไอ้ดำโลจมตีพี่เกิดอยู่ต่างอ้อบานพระเจ้าเกิดอยู่อย่างจรานก็คอเคยท่าลูกไม่บานแต่สองข้างคือลูกสบายจัดเอิดอุปมาเต้เนื้อขนมเรตไรนี่จ้าได้ไล่เคยท่าพี่เกิดอยู่ก็กระปงแต่ช่อจำจ้าจมวยนางกาทพูดดำนารบกวนกำลังกวนกระมม บ่าออกกุญชรานได้ในขนมนูมุนหนึ่งตัวตัวสวากุมจุ่มปูเกิดในการทวดดุมนารบบสับเพียบโกนกำลังหนึ่งโกนกระมมมกันเวดิกาเกิดอยู่ชงบาดกระสมกะอนุญาตกรุบอัญเชิญวัตมีนไอ้ดอมลูกจุ่มติ๋วในออกเงาและออกเงาลูกลูกใส่เนียนในกัญญาฤกษ์ได้กำซานกระโดดจิตเตสนาจุ่มวยหนึ่งกำร้องอนุสาวรีย์ดอมแอมแอมได้ริดจำล้างดาวสับเพียบโกนกระมมลูกตอนเดือดชวนเดอะไรท์แมนริงเซม Feather falls songs when the singer sings them. Still they are caroled and said on wings they are carried. After the singer is dead and the thank you.
ក្នុងការថ្លែងនៅចំណាប់អារម្មណ៍សូមគ្រប់អញ្ជើញជាបឋមនាងខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមថ្លែងអំណរគុណឯអាដាមលោកជំទាវអស់លោកស្រីភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមពិសាភោជនាហារការកូនប្រុសកូនប្រុសកូនស្រីខ្ញុំទាំងពីរនេះខ្ញុំសូមថ្លែងអំណរអគុណទាំងអស់គ្នាសូមប្រកបដោយសេចក្តីសុខចម្រើនទៅណាមណាសូមតែសុខខៃរោស៊ីមានបានជាជុំទាំងអស់គ្នាបាទសូមអរគុណច្រើនអរគុណចំពោះបាទមតិនៃការថ្លែងអំណរគុណចំពោះបាទមេដាបាទខាងសុភាពកូនកំឡោះបាទជាកិច្ចបន្តនៃកម្មវិធីខ្ញុំបាទក៏សូមការអនុញ្ញាតគ្រប់អញ្ជើញអៃដាមយុគង្គនៅក្នុងការថ្លែងនៅចំណាប់អារម្មណ៍សម្រាប់រាត្រីនេះសូមគ្រប់អញ្ជើញជាបឋមខ្ញុំសូមថ្លែងអំណរគុណអៃដាមលោកជំទាវទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីកូនប្រុសកូនស្រីខ្ញុំទាំងពីរនេះហើយបានជោគជ័យទៅវិញបានជោគជ័យរស់ស៊ីមានបានទាំងអស់គ្នាចាសូមអរគុណមតិចាពីចាគឺខាងបៃតាខាងកូនកំឡោះចាលោកសកុនអរគុណច្រើនលោកសកុនឈប់សម្រាប់ពេលនេះខាងកូនកំឡោះចាគាត់ក៏ចង់មានមតិតិចតួចចាសម្រាប់វត្តមានរបស់អែដាមលោកជំទាវភៀងកិត្តិយសផងដែរចាសូមគ្រប់អញ្ជើញជាបឋមខ្ញុំសូមគោរពនិងជម្រាបសួរដល់អែដាមអ្នកញាលោកជំទាវលោកស្រីញាតិមិត្តបងប្អូនមិត្តភ័ក្តិទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ដែលមានវត្តមានដល់គង្គពួកដល់របស់ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលដ៏មានតម្លៃចូលរួមក្នុងចូលរួមជាភ្ញៀវកិត្តិយសក្នុងពិធីមង្គលការយើងខ្ញុំទាំងពីរហើយជាពិសេសខ្ញុំសូមអរគុណដល់ឪពុកម្ដាយទាំង4ដែលបានរៀបចំកម្មវិធីនេះឡើងចាមកទៀតសូមចេញបន្ថែមទៀតចាបន្ថែមទៀតជាចុងក្រោយខ្ញុំសូមអរគុណសូមគោរពជូនពរដល់អាដាមអ្នកញ៉ាលោកជំទាវលោកស្រីអ្នកនាងកញ្ញាញាតិមិត្តបងប្អូនទាំងអស់សូមជួបតែសំណាងល្អសេចក្តីសុខរស់ស៊ីមានបានជាពិសេសអាយុវែងចាសូមអរគុណចាសូមអរគុណចាបើទៅបាត់តែកូនកំឡោះក៏គាត់រៀងភ័យតិចតួចក៏ប៉ិតមែនតែមតិរបស់គាត់យ៉ាងក្បោះក្បាយអរគុណច្រើនចាជាការប៉ុណ្ណាដែលបង្ហាញអំពីទឹកចិត្តក៏ដូចជាបេះដូងនៃភាពសប្បាយរីករាយចាធម្មតាតែថ្ងៃការរបស់លោកសកុនក៏ភ័យដូចគ្នាដែរកុំថាវិធីកោជួនឆាករាល់ថ្ងៃអរគុណច្រើនតែក្នុងនោះខ្ញុំបាទក៏សូមការអនុញ្ញាតតាមអរគុណចំពោះមេដាបេដាទាំងសងខាងនៅក្នុងការសម្រួលអេរយាប័តក៏ដូចជាអរគុណចំពោះការបង្ហាញវត្តមានលោកវេតការកិត្តិយសដល់ហើយសម្រាប់ពេលនេះក៏សូមអនុញ្ញាតទុកតែវត្តមានរបស់បាទសម័យសុភាពកូន
កំឡោះនិងកូនក្រុមផងដែរសូមការអនុញ្ញាតថ្លែងអរគុណបាទអរគុណច្រើនឥឡូវនេះវត្តមានរបស់បាទភ្ញៀវកិត្តិយសនិងមិត្តភ័ក្តិដ៏ស្និទ្ធស្នាលរបស់បាទសមាជិកកូនកំឡោះនិងកូនក្រុមកំពុងតែត្រៀមលក្ខណៈរួចជាស្រេចហើយនៅក្នុងនោះបាទពិធីរបស់យើងគឺបាទកិច្ចបន្តនៃកម្មវិធីគឺជាពិធីនៃការបោះផ្កាសេរីរូបបាទជាអនុស្សាវរីយ៍ធម្មតាលើកដៃ1 2 3 3មកទៅដូចសบายចង់ទៅដែរអរគុណឥឡូវនេះបាទវត្តមានសម័យសភាកូនកំឡោះនិងកូនក្រមុំត្រៀមលក្ខណៈរួចជាស្រេចបាទសូមរកជូន1 2 3បាទញាក់1បាទចា1ឯងសើចច្រឡោឆ្វេងវាយស្ដាំនេះបាទ2 2 3 3អញទៅត្រូវទឹកមួយអត់ចង់អត់ចង់ចាប់សោះណាចាប់បាន2នាក់ឡើងមកទាំង2នាក់អត់ចង់ចាប់សោះគេគប់ត្រូវនោះឡើងមកអូនឡើងមកឡើងមកអូនឡើងមកអូនមកគ្រាឆោដឹងឲ្យសោះអូអត់តន់ជុកគ្រប់អាយុកាលទេលោកសកលយើងចាំយូរណាតបពីពូថាយើងកម្មវិធីជាច្រើនបន្តទៀតបាទក្រុមជើងជូនពរឲ្យបងប្រុសខ្ញុំរស់ស៊ីមានបានបងប្អូនបាទបន្តទៀតបាទហើយឆ្លាញ់គ្នាចាស់ស្កត់ស្កើអរគុណហើយមានសុំសំណពរឆ្នាំក្រោយមានសមាជិកថ្មីហ៎បាទសមាជិកតូចតូចណាបាទមានមានណាបាទអរគុណក្នុងអរគុណច្រើនចាអរគុណចាប់បន្តពីកូនកំឡោះThank you.
ายหรือมวยสไลชอบรอบนังเกมาสั่งอ้อนมันตมเน่มาสั่งอ้อนมันตมเน่ต้มอ้อยมากเกลองสกทอยThank you.
ผาเปรยพนมสรอป้องโปรดูสรอนลองตาลมองสังดูสรอนลองตาลมองสังบานปูนิมลจัดจุงแบ่งบานปูนิมลจัดจุงแบ่งรูปป้องเพลังอ่อนลงสนายรูปป้องเพลังอ่อนปัจจุบัน
niêng ơi niêng ta tưng na sọ sạch đôi con tỳ vđa nhom niêng ra đơ lên đơ tí nhom sẽ tha đơ tỳ tưng con tiêu miên ca mây
mong riêng bạc luôn tố